អូខេសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទៅដល់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដាននិងគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមច្បាស់ពី Channel របស់យើងខ្ញុំឆ្នោតសុកយូនហ្នឹងហើយនៅក្នុងថ្ងៃហ្នឹងខ្ញុំបានវល់មកជួបជាមួយបងប្អូនពុកម៉ែប្រិយមិត្តសាជាថ្មីម្ដងទៀតហើយនៅថ្ងៃនេះដែរគឺត្រូវនឹងថ្ងៃទី27ខែ8ឆ្នាំ2021ដែលថ្ងៃនេះខ្ញុំបានមានលេខតម្រុយល្អឆត់ច្បាស់ជាលេខដែលសង្ឃឹមខ្ពស់ដើម្បីមកចែកជូនបងប្អូនសម្រាប់យកទៅចាក់សងសំណាងដោយ free អត់គិតលុយទីđấy ហើយសម្រាប់តម្រុយថ្ងៃនឹងដែរយើងខ្ញុំមានលេខល្អចែកជូនបងប្អូនដើម្បីយកទៅចាក់សងសំណាងដោយ free តែម្ដងអូខេអញ្ចឹងចំពោះលេខតម្រុយហ្នឹងគឺបងប្អូនដែលពេញចិត្តបងប្អូនអាចជ្រើសរើសយកទៅចាក់សងសំណាងបានដោយ free ដោយមិនចាំបាច់ចំណាយលុយកាក់អីទេដែលបងប្អូនអាចយកទៅលេងបានដោយមិនគិតថ្លៃតែម្ដងបាទអញ្ចឹងចំពោះបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលពេញចិត្តដែលបងប្អូនចង់បានលេខល្អឆត់ពីខ្ញុំសម្រាប់យកទៅលេងសូមបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាពីដើមរហូតដល់ចប់ដើម្បីបានលេខច្បាស់ពីខ្ញុំសម្រាប់យកទៅផ្សងសំណាងដោយអត់គិតលុយបាទហើយចំពោះក្រុមសមាជិករបស់ខ្ញុំគឺនៅតែបន្តបើកឲ្យបងប្អូនប្រិយមិត្តចូលបន្ថែមការចូលសមាជិកជាមួយក្រុមរបស់ខ្ញុំបានមិនមានការទាមទារឲ្យបងប្អូនបង់សេវាកម្មប្រចាំខែមិនទាមទារឲ្យបងប្អូនបង់លុយដើម្បីទិញលេខក៏ខ្ញុំមិនឲ្យបងប្អូនជូនជាសកលមកខាងខ្ញុំដែរអញ្ចឹងការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំបើសិនជាបងប្អូនពេញចិត្តគឺបងប្អូនអាចចូលបានដោយ free អត់គិតលុយតែម្ដងបាទហើយចំពោះលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំគឺបងប្អូនដឹងស្រាប់ហើយគឺខ្ញុំបានទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមផ្ទាល់តែម្ដងណាបងប្អូនប្រិយមិត្តបានអញ្ចឹងហើយចំពោះលេខគឺច្បាស់ 100% តែម្ដងព្រោះថាលេខគឺទិញមកពីក្រុមហ៊ុនដែលគេជាអ្នកចេញលទ្ធផលដែលគេជាអ្នកចេញលេខគឺគេច្បាស់ជាដឹងហើយថាលេខណាដែលល្អលេខណាដែលច្បាស់លេខណាដែលអាចនឹងចេញបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលពេញចិត្តបងប្អូនដែលចង់បានលេខល្អពីខ្ញុំដើម្បីយកទៅលេងគឺបងប្អូនសូមតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាពីដើមរហូតដល់ចប់គឺខ្ញុំនឹងប្រាប់បងប្អូនពីវិធីចូលជាសមាជិកក្រុមរបស់ខ្ញុំដោយមិនគិតលុយអញ្ចឹងគឺឥឡូវនេះមុននឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលជាសមាជិកក្រុមរបស់ខ្ញុំដោយមិនចាំបាច់ចំណាយលុយខ្ញុំបាទសូមមកបង្ហាញនឹងទីទួតនៅលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី26ជាមុនសិនអញ្ចឹងនៅថ្ងៃទី26ហ្នឹងគឺខ្ញុំឲ្យមួយថ្ងៃ3ពេលចំពោះសមាជិកក្នុងក្រុមពេលទី1ហ្នឹងគឺនៅម៉ោង 1:30 នាទីថ្ងៃត្រង់ចំណែកពេលទី2នៅម៉ោង 4:30 នាទីល្ងាចហើយពេលទី3ហ្នឹងគឺនៅម៉ោង 6:30 នាទីយប់ហើយលេខដែលខ្ញុំឲ្យសមាជិកដែលខ្ញុំទីផ្ទាត់ហ្នឹងគឺនៅម៉ោង 1:30 នាទីថ្ងៃត្រង់ណាបងប្អូននៅថ្ងៃទី26អញ្ចឹងសម្រាប់ថ្ងៃទី26ហ្នឹងលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យលេខធំដើម្បីឲ្យសមាជិកយកទៅលេងគឺត្រូវចូលបានត្រាក់ច្រើនអូខេអញ្ចឹងសម្រាប់លេខដែលខ្ញុំឲ្យសមាជិកហ្នឹងគឺលេខធំមាន762ហ្នឹងខ្ញុំឲ្យសមាជិកលេងប៉ុស A ចំណែកលេខ491ហ្នឹងខ្ញុំឲ្យបងប្អូនដែលជាសមាជិកលេងនៅប៉ុស C បាទអញ្ចឹងគឺឥឡូវនេះបងប្អូនមើលលទ្ធផលជាមួយខ្ញុំលទ្ធផលដែលខ្ញុំដាក់បង្ហាញនៅលើអេក្រង់ហ្នឹងឃើញថាសម្រាប់ប៉ុស A លេខ762គឺខ្ញុំឲ្យសមាជិកបានចូលត្រង់តែម្ដងណាបងប្អូនរីឯលេខ491បានចូលនៅប៉ុស C ត្រង់ដូចគ្នាអូខេអញ្ចឹងបងប្អូនពុកម៉ែប្រិយមិត្តបានឃើញជាក់ស្ដែងផ្ទាល់ភ្នែកតែម្ដងលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី26ខែ8ឆ្នាំ2021គឺបានចូលត្រង់ឆត់តែម្ដងណាបងប្អូនពុកម៉ែប្រិយមិត្តបានអញ្ចឹងបងប្អូនបានឃើញជាក់ស្ដែងហើយលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំគឺហេងមែនតើណាបងប្អូនគឺបានចូលរាល់ថ្ងៃតែម្ដងបុកអូខេអញ្ចឹងហើយសម្រាប់បងប្អូនដែលជាសមាជិកគឺពួកគាត់បានហេងបានត្រូវបានចូលរាល់ថ្ងៃដូច្នេះចំពោះបងប្អូនពុកម៉ែប្រិយមិត្តដែលមិនទាន់បានចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំទេប្រសិនបើពុកម៉ែបងប្អូនចង់ចូលគឺអាចចូលបានដូចគ្នាការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំមិនមានការទាមទារឲ្យបងប្អូនបង់សេវាកម្មប្រចាំខែមិនទាមទារឲ្យបងប្អូនបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនជូនជាសកលមកខាងខ្ញុំដែរការចូលជាសមាជិកក្នុងក្រុមសម្រាប់បងប្អូនដែលពេញចិត្តគឺបងប្អូនអាចចូលបានដោយ free អត់គិតលុយតែម្ដងហើយបងប្អូនដែលចូលគឺនឹងទទួលបានលេខឆត់ពីខ្ញុំសម្រាប់យកទៅលេងដែលលេខនោះខ្ញុំបានទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមផ្ទាល់តែម្ដងបាទអញ្ចឹងចំពោះការចូលជាសមាជិកហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែចុចរូបមេដៃឡើងលើម្នាក់មួយក្រោមវីដេអូរបស់ខ្ញុំ
ហើយបងប្អូនដែលទើបតែមកថ្មីសូមបងប្អូនចុចលើពាក្យ Subscribe ដែលខ្មែរយើងគេថាជាវហ្នឹងជាបន្តបងប្អូនចុចលើរូបកណ្ដឹងហើយបងប្អូន comment ក្រោមវីដេអូរបស់ខ្ញុំថាលោកគ្រូសូមចូលជាសមាជិកឬបងប្អូន comment ថាហេង168ជាបន្តមកទៀតបងប្អូនចុច share វីដេអូរបស់ខ្ញុំចូលទៅក្នុង Facebook ឬក៏ចូលក្នុង chat ម្នាក់មួយបងប្អូនធ្វើតែប៉ុណ្ណឹងខ្ញុំនឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយ free អត់យកលុយតែម្ដងបាទអញ្ចឹងចំពោះលក្ខខណ្ឌចូលជាសមាជិកក្រុមរបស់ខ្ញុំគឺងាយស្រួលបែបហ្នឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំឲ្យត្រូវដើម្បីបានចូលជាសមាជិកក្នុងក្រុមទាំងអស់គ្នាដោយមិនចាំបាច់ចំណាយលុយបាទហើយឥឡូវនេះដែរបន្ទាប់ពីបងប្អូនដឹងពីលក្ខខណ្ឌចូលជាសមាជិកក្រុមរបស់ខ្ញុំដោយមិនចំណាយលុយរួចហើយជាបន្តខ្ញុំសូមមកឲ្យតម្រុយសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តដែលជាអ្នកយកលេខពី YouTube ទៅលេងវិញម្ដងអញ្ចឹងសម្រាប់លេខតម្រុយដែលខ្ញុំបាទចែកជូនបងប្អូនដែលជាអ្នកយកលេខពី YouTube ទៅលេងប្រចាំថ្ងៃទី27ខែ8ឆ្នាំ2021ហ្នឹងខ្ញុំបាទមានលេខល្អចែកជូនពុកម៉ែបងប្អូនសម្រាប់សងសំណាង2ពេលបងប្អូនអាចសងសំណាងបាននៅពេលល្ងាចម៉ោង 4:30 នាទីមួយពេលហើយនឹងបងប្អូនអាចសងសំណាងបាននៅពេលយប់ម៉ោង 6:30 នាទីយប់មួយពេលអញ្ចឹងចំពោះលេខតម្រុយថ្ងៃហ្នឹងខ្ញុំបាទមាន3តម្រុយចែកជូនពុកម៉ែបងប្អូនដែលតម្រុយទី1ខ្ញុំមានលេខ2ខ្ទង់សម្រាប់ឲ្យបងប្អូនចាក់ប៉ុស ABCD តម្រុយទី2ខ្ញុំមានលេខពិសេសសម្រាប់បងប្អូនយកទៅអោតម្រុយទី3ខ្ញុំមានលេខធំ3ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស ABCD បាទអញ្ចឹងចំពោះលេខទាំង3តម្រុយហ្នឹងជាលេខពិសេសឆុតច្បាស់តែម្ដងដូច្នេះសម្រាប់បងប្អូនដែលពេញចិត្តសូមបងប្អូនយកប៊ិចនិងសភៅមកកត់ជាមួយខ្ញុំនៅពេលនេះតែម្ដងទៅបាទឥឡូវសូមបងប្អូនមកមើលតម្រុយទី1សម្រាប់លេខតម្រុយទី1ហ្នឹងជាលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់សម្រាប់ប៉ុស ABCDនៅក្នុងថ្ងៃនេះលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនផ្សងសំណាងគឺមានលេខ75លេខជាបន្តមានលេខ62លេខបន្តមកទៀតមាន49ចុងក្រោយមាន12បាទអញ្ចឹងចំពោះលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់ប៉ុស ABCD ថ្ងៃនេះមាន75មាន62 49 12អញ្ចឹងលេខ2ខ្ទង់គឺឆុតច្បាស់តែម្ដងបើបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានដោយ freeហើយលេខជាបន្តហ្នឹងជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនយកទៅអោសចំពោះលេខអោសនេះបងប្អូនដែលអោសគឺតែងតែបានចូលរាល់ថ្ងៃសម្រាប់ថ្ងៃនេះដែរលេខពិសេសដែលខ្ញុំឲ្យបងប្អូនអោសមានខ្ទង់50អោសខ្ទង់ជាបន្តមានខ្ទង់80អោសបាទអញ្ចឹងចំពោះលេខពិសេសដែលខ្ញុំឲ្យបងប្អូនអោសថ្ងៃនេះមានខ្ទង់50ហើយនិងខ្ទង់80អញ្ចឹងបងប្អូនដែលពេញចិត្តបងប្អូនអាចយកទៅអោសបានដោយ free ចុងក្រោយជាលេខធំ3ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់ប៉ុស ABCDសម្រាប់លេខធំនៅក្នុងថ្ងៃហ្នឹងដែរខ្ញុំឲ្យបងប្អូនហ្នឹងគឺមាន283បាទអញ្ចឹងចំពោះលេខតម្រុយដែលខ្ញុំបាទចែកជូនបងប្អូនសម្រាប់យកពី YouTube ទៅលេងនៅក្នុងថ្ងៃទី27ខែ8ឆ្នាំ2021គឺមាន3តម្រុយហ្នឹងជាលេខឆុតពិសេសតែម្ដងដែលពុកម៉ែបងប្អូនពេញចិត្តអាចយកទៅផ្សងសំណាងបានដោយ free តែម្ដងចឹងសម្រាប់តម្រុយខ្ញុំមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាជាចុងក្រោយខ្ញុំសូមជូនពរឲ្យបងប្អូនហេងជូនពរបងប្អូនផ្សងសំណាងត្រូវបានច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួយជាមួយខ្ញុំការឲ្យតម្រុយឆ្នោតវៀតណាមច្បាស់នៅក្នុងថ្ងៃស្អែកជាបន្តទៀត